បាទជំរាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នា Mình mê tế bóng ôn á Chùa chìa ba là chúng mình làm phong hay là Pi tập bay mục tiết không ở video đẹp nhưng bạn chạy đi chung bóng ôn á bóng ôn Pi tập bay mục tiết Hay ở vị thi thuốc bóng ôn á Cô không cứ dương ở dục mọc thuốc đôi đôi khía bóng ôn á Cứ thuốc đôi khía Hay ở phật đôi khía bóng ôn á thuốc mình khó khía tê Bóng ôn thuốc tay mặt đó cứ ai chùa bóng ôn đó tập bay buôn mục bóng ôn á Chìa ba là chúng mình bóng ôn đó tập bay buôn mục Tại chân bóng ôn ở tàn đàn là chúng mình chung tổng ạ តើក្របលហុងនេះតើយើងយកទៅធ្វើយ៉ាងណាដើម្បីទៅព្យាបាលជំងឺគ្រុនខ្លាំងហើយអាចជួយព្យាបាលជំងឺអ្វីទៀតក្រៅពីជំងឺគ្រុនខ្លាំងតើយើងបងប្អូនតានដានជំងឺខ្ញុំទាំងអស់គ្នាខ្ញុំនឹងអាចារ្យនឹងជួយបងប្អូនឲ្យយល់ដឹងទាំងអស់គ្នាបាទតើយើងតានដានជំងឺខ្ញុំទាំងអស់គ្នាបាទហើយថាប្រយោជន៍នៃអាការៈទទួលទានអក្របលហុងជំពោះអសុខភាពមួយអាការៈព្យាបាលជំងឺគ្រុនខ្លាំងក្របលហុងមានទុកអសារធាតុចិញ្ចឹមសំខាន់ដែលជួយ
5 ទៅ 6 គ្រាប់ រួចហើយបងប្អូនដាក់ទឹកក្តៅមួយកែវបងប្អូនណាគឺយើងឲ្យយកឆុងអញ្ចឹងគឺបងប្អូនដាក់ទឹកក្តៅមួយកែវរួចហើយបងប្អូនយកអក្របលហុងដែលបងប្អូនបានកិនឬក៏បុកឲ្យម៉ត់ហ្នឹងគឺដាក់ចូលទៅក្នុងទឹកក្តៅបងប្អូនណាឆុងដូចតែហើយបងប្អូនបរិភពជារៀងរាល់ថ្ងៃបងប្អូនណាគឺមួយថ្ងៃគឺបងប្អូនបរិភពពី2ដងព្រឹកគឺល្ងាចបងប្អូនធ្វើអញ្ចឹងជារៀងរាល់ថ្ងៃចាប់ពីរយៈពេល2-3ខែទៅ6ខែបងប្អូន អាការៈអាក្រិនខ្លើមរបស់បងប្អូននឹងបានជាអសះស្បើយអញ្ចឹងសង្ឃឹមថាបងប្អូនយល់បងប្អូនណារូបមន្តអក្របលហុងបងប្អូនអាចធ្វើតាមវិធីខ្ញុំបានដើម្បីទៅព្យាបាលជំងឺអាក្រិនខ្លើមបងប្អូនណាអញ្ចឹងអាចចូលមកដល់វិធីទី2បងប្អូនណាវិធីទី2នេះគឺអក្របលហុងដែរបាទទី2បងប្អូនណាទី2ប្រយុទ្ធប្រឆាំងនឹងជំងឺរលាកសន្លាក់បងប្អូនណាអញ្ចឹងអក្របលហុងក៏អាចជួយព្យាបាលជំងឺសន្លាក់ដែរបងប្អូនណា ប្រយុទ្ធប្រឆាំងនឹងជំងឺរលាកសន្លាក់អក្របលហុងគឺជាភ្នាក់ងារប្រយុទ្ធប្រឆាំងនឹងអាការរលាកសន្លាក់ដូច្នេះការទទួលទានអក្របលហុងគឺជាវិធីងាយៗបំផុតដើម្បីព្យាបាលជំងឺដូចជាការកាត់បន្ថយឬបំបាត់អាការៈផ្សេងៗនៃការជំងឺរលាកសន្លាក់ដូចជាការឈឺចាប់ការហើមការអាឡើងអក្រហមជាដើមបងប្អូនណាអញ្ចឹងគឺរូបមន្តធ្វើដូចគ្នាបងប្អូនដាក់ឆុងជាមួយទឹកក្តៅបងប្អូនណា1កែវបរិភពជារៀងរាល់ថ្ងៃបានហ្នឹងហើយ បាទទី3កំចាត់មេរោគបាក់តេរីនិងការព្យាបាលឆ្លងមេរោគក្នុងពោះវៀនបងប្អូនណាត្រឹមបរិមាណត្រឹមតែបន្តិចបន្តួចនៃអក្របលហុងបងប្អូននៃអក្របលហុងមានប្រសិទ្ធភាពកំចាត់ពពួកបាក់តេរីដែលបង្កគ្រោះថ្នាក់ចំពោះសុខភាពដូចជាបាក់តេរីអេកូលីបង្កការរាករូសធ្ងន់ធ្ងរ ហើយធន់នឹងថ្នាំសះបំផុតបានដែរភេទទឹកជាក់អក្របលហុងលាជាមួយនឹងទឹកក្តៅបរិភពជារៀងរាល់ថ្ងៃគឺជួយកម្ចាត់មេរោគក្នុងពោះវៀនបងប្អូនណាបាទហ្នឹងហើយបាទទី4អក្រុនពោះវៀនបាទទី4បងប្អូនទី4អក្រុនពោះវៀនបាទក្របលហុងក៏ជួយព្យាបាលជំងឺអក្រុនពោះវៀនដែរបងប្អូនណា ក្របលហុងគឺត្រូវបានគេប្រើប្រាស់យ៉ាងទូលំទូលាយក្នុងប្រទេសគូស្តារីកាដើម្បីប្រយុទ្ធប្រឆាំងនឹងក៏ដូចជាការព្យាបាលជំងឺគ្រុនឈាមផងដែរបាទអញ្ចឹងគឺធ្វើដូចគ្នាទេណាបងប្អូនណាបាទធ្វើដូចគ្នាគឺបងប្អូនបុកឲ្យម៉ត់បងប្អូនណាបុកឲ្យម៉ត់ហើយលាឲ្យជាមួយនឹងទឹកក្តៅបរិភោគបាទអញ្ចឹងសង្ឃឹមថាបងប្អូនយល់បងប្អូនណាហើយនឹងអាចចេះទាំងអស់គ្នាពីរបៀបធ្វើបងប្អូនណា បាទអញ្ចឹងអរគុណបងប្អូនដែលតែតគាំទ្រហើយនឹងអត្តានដានវីដេអូរបស់ខ្ញុំបងប្អូនណាអញ្ចឹងសង្ឃឹមថាបងប្អូនអាចចេះហើយបងប្អូនណារូបមន្តហ្នឹងបាទអញ្ចឹងអរគុណបងប្អូនអាចចាំជួបខ្ញុំនៅវីដេអូរបស់បាទសុខសប្បាយទាំងអស់គ្នាបាទបាយបាយ